បីចំណុចសំខាន់សំខាន់ដែលក្រុមក្រសាលរបស់ឡូកតាស៊ុនស៊ីសមុទ្រមិនព្រមទទួលស្គាល់លោកបឺតសម្រេចជាកូនអត្តរិកសម្លេងមៀបងប្អូនជាទីគោរពរាប់អានបីចំណុចដែលសំខាន់សំខាន់នោះគឺដែលបងប្អូនប្រកាសជាដឹងហើយទី1ភាពមិនប្រកបក្តីនៃឆ្នៃខែឆ្នាំកំណត់របស់លោកបឺតសម្រេចនិងទី2ភាពមិនប្រកបក្តីនៃការទៅយកលោកបឺតសម្រេចស្របពេលដែលប្រទេសកម្ពុជាមានសង្គ្រាមនិងចំណុចសំខាន់សំខាន់ផ្សេងៗទៀតដែលនៅក្នុងនោះផងដែរក្មួយប្រុស មកកាលរបស់លោកជ័យខ ათ ថនញត់និងលោកតាស៊ិនស៊ីសមុទ្របានចេញមកមកបញ្ជាចំពោះចំណុចសំខាន់សំខាន់ទាំងនោះក្រោយពេលដែលលោកបឺតសម្រាញ់អះអាងថាខ្លួនគឺជាកូនរបស់លោកតាស៊ិនស៊ីសមុទ្រហើយម្យ៉ាងទៀតសំខាន់នោះសម្ប័យតែប្រវត្តិផ្ទាល់ខ្លួនរបស់លោកបឺតសម្រាញ់ក៏លោកហាក់បីដូចជាមិនដឹងសំប័យតែឯកសារពាក់ព័ន្ធជាមួយនឹងសិភលសម្បត្តិកំណើតនឹងក៏ដូចជានឹងរបបប្រើប្រាស់សម្រាប់បញ្ជាផ្ទាល់ខ្លួនក៏មិនមានត្រឹមត្រូវ ស្របពេលដែលលោកបានប្រើប៉าสពតតែមួយគត់ហើយប៉าสពតគឺខុសឆ្នាំរបស់លោកទៅទៀតដែលប៉าสពតលោកធ្វើទៅកាន់ប្រទេសថៃនោះពពណ៍ជាមួយនឹងភៀមមិនប្រកករដីមួយចំនួនទៀតដែលពិបាកនៅក្នុងការទទួលយកបងប្អូនដឹងហើយរឿងធំធំគឺគេត្រូវការផុសតាំងនិងត្រូវការសះស្យឥឡូវសះស្យមានហើយប៉ុន្តែផុសតាំងនឹងតែលហីកអ3ដូចជាมันមាននោះទេនៅក្នុងសកម្មភាពមួយនេះ គឺក្រុមក្រូសារបស់លោកតាស៊ិនស៊ីសមុទ្រនៅក្នុងនោះលោកក៏បានបញ្ជាក់នៅក្នុងការធ្វើបົດសំភារជាមួយនឹងក្រុមព្រះសូរីយ៉ានៅក្នុងពេលថ្មីថ្មីនេះពះពន់ជាមួយនឹងករណីការទទួលស្គាល់ចំពោះលោកបឺតសម្ដ្រាច់ជាកូនរបស់លោកតាស៊ិនស៊ីសមុទ្រឬក៏មិនទទួលនោះតែអាស្រ័យទៅលើលោកបឺតសម្ដ្រាច់ថាមានផលតាំងដល់កម្រិតណាសម្រាប់បញ្ជាក់ខ្លួនឯងឲ្យពិតប្រកបនោះ យោជន៍នកកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវរបស់លោកប៊ុតសំរេចបានអបបន្លាយរហូតមកទុននឹងពេលនេះនឹងមិនព្រមទទួលស្គាល់លោកប៊ុតសំរេចជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រនោះដោយសារតែមូលហេតុធំធំមួយចំនួនដែលលោកប៊ុតសំរេចបង្ភិញមិនតាន់ត្រូវជាពិសេសពាក់ព័ន្ធជាមួយនឹងថ្ងៃខែឆ្នាំកំណត់ថ្ងៃកើតនឹងក៏ដោយជាពេលវេលា នឹងក៏ដូចជាអក្សរសាផតាំងដែលចែកច្បាស់គឺគ្មានបើយងទៅតាមការបញ្ជាក់ក្មួយប្រុសរបស់អត្រិកសំឡេងមៀលោកសិនស៊ីសមុទ្រគឺលោកហ៊ីឌីនារៈនិងលោកបានចេញមុខបោះស្រាយបំភ្លឺករណីរឿងលោកបឺតសំរាញ់ដែលនៅពេលថ្មីថ្មីនេះគេឃើញលោកហ៊ីឌីនារៈដែលចែកក្មួយប្រុសរបស់អត្រិកសំឡេងមៀលោកបានលើកឡើងអំពីមូលហេតុមួយចំនួនដែលធ្វើឲ្យលោកនឹងក៏ដូចជាក្រុមគ្រួសារអត្រិកសំឡេងមៀมันមានចំណឿ និងមិនជឿជាក់ចំពោះការលើកឡើងរបស់អតីតកីឡាករប្រដាកគុនខ្មែរលោកប៊ឺតសម្ដែងដែលនិយាយថាជឿកូនប្រុសរបស់អត្រិកសម្លេងមាសិនស៊ីសមុទ្រនោះក្រោយពេលដែលអូបន្លាយអរិយាពេលជីច្រើនខែចុងក្រោយនេះគេអង្កេតឃើញថារឿងរ៉ាវរបស់លោកប៊ឺតសម្ដែងហា៣ដូចជាកំពុងតែផ្ទុះក្តៅកកកនិងមិនត្រឹមតែបំណងក្រោយពេលដែលក្រមក្រូសារលោកតាសិនស៊ីសមុទ្របានចេញមុខបកស្រាយជាបន្តបន្ត ក្រៅពីដែលលេចលើដំណឹងថានឹងធ្វើទៅតាមផ្លូវច្បាប់តាមទៀតនោះយ៉ាងណាមិញអ្វីដែលកាន់តែគួរឲ្យកត់សង្កលគេក៏បានឃើញលុខីដិនារ៉េដែលជើក្មួយរបស់លោកតានស៊ឹមស៊ីសមុទ្រនិងក៏ដូចជាលោកជេខាថុនញ៉ត់បានចេញមកបំភ្លឺខ្លះខ្លះតែនឹងកិច្ចសំភារជាមួយនឹងក្រុមគ្រួសារនិងអ្នកស្រាវជ្រាវជាលើកទី1ចំពោះការអះអាងរបស់លោកបើតសំរាច់ក្រោយពេលដែលលោកថាជាកូនរបស់អត្រិកសំឡេងមាស តាំងតែមិនអស់ជំនឿចិត្តដោយសារតែមានចំណុចជាច្រើនມັນស៊ីសង្វាក់នឹងមិនប្រកបដីដោយជាថ្ងៃខែនៃការរត់ទៅប្រទេឡាវនិងការធ្វើដំណើចចុះឡើយនៅក្នុងនំបន់នោះព្រោះថាចាប់ពីឆ្នាំ1970ដល់ឆ្នាំ1975ការធ្វើដំណើនៅទីនោះស្ទើរតែមិនអាចទៅបានទេដោយសារតែស្រុកមានសង្គ្រាមសរុបមកគឺជាចំណុចតូចៗដែលមានចំណុចជាច្រើនផ្សេងទៀត ដែលធ្វើឲ្យកាន់ក្រុមគ្រួសាររបស់លោកມັນមានចំណឿចំពោះលោកបឺតសម្ដ្រាច់នៅក្នុងនោះផងដែរលោកហ៊ីឌីណារ៉េបានបានបន្ថែមដោយករណីអ្នកស្រីឈិតអង្គេរ៉ាអញ្ចឹងគឺមានសម្អាងច្បាស់លាស់ដោយធ្លាប់យកកូនទៅជួបជាមួយនឹងក្រុមគ្រួសារអត្រិកសំឡេងមាសមែនដោយឡែករឿងរ៉ាវរបស់លោកបឺតសម្ដ្រាច់នៅមានចំណុចជាច្រើនផ្សេងទៀតដែលមិនស៊ីសង្វាក់គ្នាដូច្នេះតើបណ្ដាលឲ្យក្រុមគ្រួសាររបស់លោកនៅតែប្រកាសចំហទេ អតតន្តឿណឡៃជាចុងក្រោយគួយអត្រិកសម្លេងមៀបានសង្កត់គុណថាទោះបីជារសារភាពស្ងៀមស្ងាត់តែលោកនិងក្រុមគ្រូសាបានតាមដានរាប់ប្រតិការទាំងអស់នេះតទៅតាមបណ្ដាសង្គមហើយនៅក្នុងនោះគឺលោកបានស្នំពោឲ្យមហាជនក៏ប្រព្រឹត្តពីពេចឬពីសំដីលឺប្រំដែនច្បាប់កំណត់នៅក្នុងការលើកឡើងរបស់លោកឃីឌីនារៈនេះគឺជាការបញ្ជាក់បន្ទាមថ្មីមួយទៀតចំពោះលោកបឺតសម្រាំងដូច្នេះ លោកបើតសម្ដែងលោកជាកូនពុតមិនពុតលោកគួរតែរົບផោះតាំងឲច្បាស់លាស់នឹងជាពិសេសពាក់ព័ន្ធជាមួយនឹងអាយុកាលពេវលាឲ្យបានត្រឹមត្រូវជាជាងការនិយាយផ្សេងគ្នាដោយចំណោះព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like